ខ្ញុំព្រះករុណាខ្ញុំបាទសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសពសពការសូមគោរពរាប់អានពុទ្ធបរិស័ទទូទៅដោយសេចក្តីគោរពជ្រះថ្លាជាបន្តទៅសូមពុទ្ធបរិស័ទតាមដានស្ដាប់នៅការសម្ដែងព្រះធម៌អំពីបារមីធម៌ដោយលោកគ្រូបណ្ឌិតធម្មចារ្យបុត្រសវង្សភាគទី1ដោយសេចក្តីគោរពជ្រះថ្លាដូចតទៅទីដែលខ្ញុំកណាបានអានសិភៅបារមីណាភាគទី1យើងសិក្សាពីបារមីជាឧបនិស្ស័យមួយដើម្បីយើងជ្រះថ្លាទៅនៅក្នុងគុណទៅក្នុងសេចក្តីល្អយើងជ្រះថ្លាទៅក្នុងសព្វញ្ញុតញាណដែលព្រះអង្គបានសម្រេចដោយសារការបំពេញបារមីជ្រះថ្លាទៅក្នុងព្រះធម៌ដ៏បរិសុទ្ធនិងជ្រះថ្លាទៅក្នុងព្រះសង្ឃដែលបានប្រព្រឹត្តបដិបត្តិឲ្យល្អប្រពៃបានរួចផុតចាកទុក្ខធ្វើឲ្យឧបនិស្ស័យនៃសេចក្តីល្អនឹងចម្រើនដល់ពុទ្ធបរិស័ទយើងនឹងគឺជាប្រយោជន៍ទាំងដែលត្រូវសម្រេចបាននិយាយពីបច្ច័យនៃការបំពេញនៅបារមីទី2គឺបច្ច័យនៃបារមីទី2ហ្នឹងគឺបញ្ញានិងករុណាក៏បីជ្រាបអំពីបញ្ញានិងករុណានៃព្រះមហាបរោះដូចតទៅខ្លួនឯងឆ្លងដោយបញ្ញាញ៉ាំងអ្នកដទៃឲ្យឆ្លងដោយករុណានេះដែលមានមកដែលមានមកនៅក្នុងព្រះមហាបរោះហ្នឹងគឺបញ្ញានិងករុណាដែលនាំឲ្យបានសម្រេចជាបច្ច័យនៃការបំពេញបារមីណាទីមួយទៀតកំណត់ដឹងទុក្ខរបស់អ្នករតីដោយបញ្ញាប្រារព្ធជួយដោះទុក្ខអ្នករតីដោយករុណាមួយទៀតធុញទ្រាន់នឿយណាយចំពោះទុក្ខដោយបញ្ញាទទួលទុក្ខដោយករុណាគឺព្រះអង្គមានបញ្ញាធុញទ្រាន់នឿយណាយនឹងទុក្ខតែព្រះអង្គអាស្រ័យបតិករុណាក៏សុខចិត្តទទួលទុក្ខលំបាកក្នុងការបំពេញបុណ្យបារមីមួយទៀតឆ្ពោះមុខទៅព្រះនិព្វានដោយបញ្ញាដល់នៅវត្តដាក់ដោយករុណាឆ្ពោះមុខទៅព្រះនិព្វានដោយព្រះអង្គបញ្ញាប៉ុន្តែព្រោះករុណាគឺព្រះអង្គដល់នៅវត្តដាក់ក្នុងការបំពេញបារមីและមួយទៀតមិនត្រេកអរក្នុងសង្សារវត្តដោយបញ្ញាឆ្ពោះមុខរកវត្តសង្សារដោយករុណាមួយទៀតនឿយណាយក្នុងទីទាំងពួងដោយបញ្ញាតែព្រោះប្រព្រឹត្តទៅដោយករុណាទើបត្រូវអនុគ្រោះសត្វទាំងពួងមួយទៀតអាណិតសត្វទាំងពួងដោយករុណាតែព្រោះប្រព្រឹត្តទៅដោយបញ្ញាទើបមានចិត្តនឿយណាយក្នុងទីទាំងពួងមួយទៀតភាពជាបុគ្គលមិនមានអហង្ការៈមមង្ការៈដែលប្រកាន់ថាជាអញនិងជារបស់អញដោយបញ្ញាមិនមានការខ្ជិលច្រអូសដោយករុណាមួយទៀតបានជាទីពឹងនៃខ្លួនឯងនិងអ្នកដទៃដោយបញ្ញាខ្លាំងក្លាតាមលំដាប់ដោយបញ្ញានិងករុណាណាបានជាទីពឹងនៃខ្លួនឯងនិងអ្នកដទៃដោយបញ្ញាហើយចេះតែខ្លាំងក្លាឡើងខ្លាំងក្លាឡើងទៅតាមលំដាប់ដោយបញ្ញានិងករុណាជាអ្នកមិនធ្វើខ្លួនឯងឲ្យក្តៅក្រហាយហើយក៏មិនធ្វើអ្នកដទៃឲ្យក្តៅក្រហាយផងដែរសុទ្ធតែនៅក្នុងបញ្ញានិងករុណាហើយការសម្រេចប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃភាពជាអ្នកមិនមានការភ័យខ្លាចតក់ស្លុតភាពជាអ្នកមានធម៌ជាធំនិងមានលោកជាធំភាពជាអ្នកដឹងគុណនិងជាបុព្វការីការប្រសចាកមោហៈនិងតណ្ហាការសម្រេចវិជ្ជានិងចរណៈការសម្រេចពលៈនិងវេសារជ្ជៈគឺធម៌ធ្វើឲ្យក្លាហានទាំងអស់នេះគឺព្រោះអាស្រ័យបញ្ញានិងករុណាដែលបញ្ញានិងករុណានេះក៏ជាបច្ច័យនៃបារមីទាំងឡាយដោយអភិនិហានោះដែរតទៅបច្ច័យនៃបារមីទី3គឺមានឧស្សាហៈជាដើមណាមាន4ណាគឺ1ឧស្សាហៈ2បញ្ញា3ភាពមមួនហើយនិង4ការប្រព្រឹត្តទៅជាប្រយោជន៍ក៏បីជ្រាបថាទាំង4នេះជាបច្ច័យនៃបារមីទាំងឡាយ1ឧស្សាហៈឧស្សាហ៍ព្យាយាមដោយសេចក្តីអត់ធន់ដោយយ៉ាងក្រៃលែងក្នុងការបំពេញនៅពោធិសម្ភារទាំងឡាយប្រព្រឹត្តទៅក្នុងបារមីដែលបារមីនោះលោកពោលថាជាពុទ្ធភូមិព្រោះជាហេតុនៃការកើតបានជាព្រះសម្មាសម្ពុទ្ធណាទី2គឺបញ្ញាឆ្លាតក្នុងឧបាយនៃការបំពេញនៅពោធិសម្ភារទាំងឡាយទី3អវដ្ឋានៈការតាំងចិត្តមមព្រោះតាំងចិត្តមិនញាប់ញ័រទី4ហេតចរិយាការប្រព្រឹត្តជាប្រយោជន៍ដោយមេត្តាភាវនានិងករុណាភាវនាណាគឺធម៌4នេះណាឧស្សាហៈណាជាយាមបញ្ញាឆ្លាតទី3អវដ្ឋានៈ គឺការតាំងចិត្តមាំហើយទី4ហេតចរិយាគឺមេត្តាករុណាធម៌4ហ្នឹងគឺជាបច្ច័យនៃការបំពេញបារមីមិនមែនចេះតែបំពេញបានទេបារមីដើម្បីឲ្យបានត្រាស់ដឹងជាព្រះពុទ្ធទាំងសុទ្ធតែមានបច្ច័យបច្ច័យនៃបារមីទី4គឺអធ្យាស្រ័យ6យ៉ាងអធ្យាស្រ័យ6យ៉ាងដែលមានប្រភេទជានេកមៈបវិវេកៈអលោភៈទោសៈអមោហៈនិងនិស្សរណៈជាស្រ័យ6យ៉ាងនេះរបស់ព្រះមហាបរោះបរមពុរិស័ទទាំងឡាយក៏បីជ្រាបថាជាបច្ច័យនៃបារមីទាំងឡាយ1នេកមៈព្រះបរមពុរិស័ទទាំងឡាយជាអ្នកឃើញទោសក្នុងកាមនិងក្នុងការគ្រប់គ្រងផ្ទះឈ្មោះថាមានអធ្យាស្រ័យក្នុងនេកមៈ2បវិវេកៈព្រះបរមពុរិស័ទទាំងឡាយជាអ្នកឃើញទោសក្នុងការច្បុកច្បល់ឈ្មោះថាមានអធ្យាស្រ័យដោយសេចក្តីស្ងប់ស្ងាត់3អលោភៈឃើញទោសក្នុងលោភៈឈ្មោះថាមានអធ្យាស្រ័យមិនលោភ4អទោសៈឃើញទោសក្នុងទោសៈឈ្មោះថាមានអធ្យាស្រ័យមិនក្រោធ5អមោហៈឃើញទោសក្នុងមោហៈឈ្មោះថាមានអធ្យាស្រ័យមិនវង្វេង6និស្សរណៈឃើញទោសក្នុងគ្រប់ភាវៈទាំងអស់ឈ្មោះថាមានអធ្យាស្រ័យចិញ្ចាទុកហ្នឹងគឺជាបច្ច័យនៃបារមីទី4បន្តមកទៀតបច្ច័យនៃបារមីទី5គឺអធ្យាស្រ័យណាអធ្យាស្រ័យទៅក្នុងបារមីនឹងតែម្ដងចឹងអធ្យាស្រ័យក្នុងបារមីនឹងជាបច្ច័យនៃបារមីភាពជាអ្នកមានអធ្យាស្រ័យក្នុងទានជាដើមក៏ជាបច្ច័យនៃបារមីមានទានបារមីជាដើមផងដែររបស់ព្រះបរមពុរិស័ទទាំងឡាយអ្នកប្រព្រឹត្តដើម្បីពោធិញ្ញាណពិតណាស់ព្រោះភាពជាអ្នកមានអធ្យាស្រ័យក្នុងទានព្រះបរមពុរិស័ទទាំងឡាយទើបជាអ្នកឃើញទោសក្នុងសេចក្តីកំណាញ់ដែលជាបដិបៈចំពោះទាននោះឯងហើយរមែងបំពេញនៅទានបារមីឲ្យបរិបូរណ៍ដោយប្រពៃភាពជាអ្នកមានអធ្យាស្រ័យក្នុងសិលទើបជាអ្នកឃើញទោសក្នុងការទ្រុសសិលហើយរមែងបំពេញនៅសីលបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងនេខមៈទើបជាអ្នកឃើញទោសក្នុងកាមនិងការគ្រប់គ្រងផ្ទះហើយរមែងបំពេញនៅនេខមៈបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងការដឹងតាមសេចក្តីពិតទើបជាអ្នកឃើញទោសក្នុងការមិនដឹងនិងការសង្ស័យហើយរមែងបំពេញនៅបញ្ញាបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងសេចក្តីព្យាយាមទើបជាអ្នកឃើញទោសក្នុងសេចក្តីខ្ជិលហើយរមែងបំពេញនៅវិរិយៈបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងសេចក្តីអត់ធន់ទើបជាអ្នកឃើញទោសក្នុងការមិនអត់ធន់ហើយរមែងបំពេញនៅខន្តិបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងសច្ចៈទើបជាអ្នកឃើញទោសក្នុងការនិយាយមិនពិតហើយរមែងបំពេញនៅសច្ចៈបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យនៅក្នុងការតាំងចិត្តមាំទើបជាអ្នកឃើញទោសក្នុងការតាំងចិត្តមិនបានមាំហើយរមែងបំពេញនៅអធិដ្ឋានបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងមេត្តាទើបជាអ្នកឃើញទោសក្នុងព្យាបាទហើយរមែងបំពេញនៅមេត្តាបារមីឲ្យបរិបូរណ៍ដោយប្រពៃព្រោះជាអ្នកមានអធ្យាស្រ័យក្នុងការប្រងើយកន្តើយទើបជាអ្នកឃើញទោសក្នុងលោកធម៌ហើយរមែងបំពេញនៅឧបេក្ខាបារមីឲ្យបរិបូរណ៍ដោយប្រពៃភាពជាអ្នកមានអធ្យាស្រ័យក្នុងទានជាដើមភាពជាអ្នកមានអធ្យាស្រ័យក្នុងទានជាដើមជាបច្ច័យនៃបារមីមានទានបារមីជាដើមព្រោះជាហេតុឲ្យសម្រេចណាណាភាពជាអ្នកមានអធ្យាស្រ័យក្នុងទានជាដើមដោយតែបានសម្ដែងមកហ្នឹងគឺជាបច្ច័យនៃបារមីមានទានបារមីជាដើមទាំងក្នុងបារមីទាំង10ហ្នឹងព្រោះហេតុអីអធ្យាស្រ័យហ្នឹងបានជាបច្ច័យនៃបារមីព្រោះជាហេតុឲ្យសម្រេចគឺតលតែមានអធ្យាស្រ័យទៅនៅក្នុងបារមីនីមួយៗហ្នឹងទើបអាចសម្រេចនៅបារមីហ្នឹងបានបើមិនមានអធ្យាស្រ័យមិនមានការសន្សំក្នុងចិត្តសន្តានដើម្បីឲ្យចូលចិត្តទៅនៅក្នុងទានសិលនៃកម្មៈជាដើមទេគឺបារមីហ្នឹងមិនអាចសម្រេចទៅបានទេណាហើយទី6អំពីបច្ច័យនៃបារមីទី6ហ្នឹងគឺពិចារណាទោសនិងអានិសង្សណានឹងបច្ច័យនៃបារមីទី6ចឹងការពិចារណាឃើញទោសនិងអានិសង្សតាមលំដាប់នៃការមិនបរិច្ចាគនិងការបរិច្ចាគជាដើមជាបច្ច័យនៃបារមីទាំងឡាយមានទានបារមីជាដើមក៏បីជ្រាបពិធីពិចារណាដូចតទៅពិចារណាទានបារមីណានឹងដល់កន្លែងដែលយើងគួរសិក្សារឹងរិតតែជ្រះថ្លាឡើងថែមទៀតដើម្បីយើងពិចារណាជាមួយគ្នានឹងព្រះបរមពុរិស័ទពិចារណាទានបារមីទ្របនាំមកនៅការវិនិច្ឆ័យច្រើនយ៉ាងដូចនេះគឺភាពជាអ្នកប្រាថ្នាច្រើនដោយវត្ថុកាមមានដីធ្លីស្រែចម្ការមាសប្រាក់ជាដើមនៃបុគ្គលទាំងឡាយដែលមានចិត្តហួងហែងជាប់ជំពាក់នៅក្នុងវត្ថុកាមនោះនោះណានេះជាការពិចារណាឲ្យឃើញទោសនៃវត្ថុដែលនាំឲ្យចិត្តជាប់ជំពាក់ណាតែមានអីគឺជាប់ជំពាក់នឹងរបស់ហ្នឹង ជាការសម្ដែងឲ្យឃើញថាជាទោសមួយផ្នែកតលតែមានបញ្ញាទើបឃើញថាអ្វីដែលនាំឲ្យចិត្តជាប់ជំពាក់នឹងជាទោសណាដូចជាថាចំណងដូចជាថាជួរស្អិតគឺជាប់នៅក្នុងទីដែលមិនមានសេរីភាពណាទីដែលនាំឲ្យមានទុក្ខកង្វល់នឹងបញ្ហាផ្សេងផ្សេងដោយការហួងហែងទោសតទៅទៀតសាធារណភ័យមានចោរភ័យរាជភ័យនិងអគិភ័យជាដើមទោសតទៅទៀតការតាំងចិត្តឆ្លោះប្រកែកគ្នាជាសត្រូវនឹងគ្នាបៀតបៀនគ្នាជាដើមទោសតទៅទៀតរបស់ដែលមិនមានខ្លឹមសារអានឹងក៏ជាទោសណាវាមិនមែនជាគុណជាតិដើម្បីចូលមកកម្ចាត់បងនៅបាបអកុសលកម្ចាត់បងនៅការជាប់ជំពាក់ក្នុងទីដ៏ថោកទាបក្នុងបាបកម្មពីវរាឡើយគុណធម៌ទៅធ្វើឲ្យបានរួចផុតអំពីពិភពដ៏អន់អោនថោកថយហ្នឹងគឺអាស្រ័យគុណធម៌ដូច្នេះចំពោះទ្រព្យសម្បត្តិហ្នឹងជារបស់ដែលមិនមានខ្លឹមសារជារបស់ខាងក្រៅគ្រាន់តែជាវត្ថុសម្បត្តិតែប៉ុណ្ណោះមួយទៀតនាំឲ្យប្រព្រឹត្តទុច្ចរិតក្នុងការស្វែងរកនៅទ្រព្យនោះទៀតផងទាំងនឹងសិតតែជាទោសមានដំណើរទៅកាន់អបាយភូមិនៃបុគ្គលដែលមានចិត្តសៅមងជាប់ជំពាក់ក្នុងទ្រព្យសូម្បីតែជាប់ជំពាក់នឹងចីវរក្នុងភាពជាភិក្ខុអ្នកមានសិលនឹងក៏នៅកើតជាចៃសិនដែរណាគួរធ្វើសេចក្តីមិនប្រមាទក្នុងការបរិច្ចាគថាការបរិច្ចាគវត្ថុទាំងនោះជាមង្គលដ៏ឧត្តមយ៉ាងទៀតក៏បីពិចារណាថាស្មោងជាបុគ្គលស្និទ្ធស្នាលរបស់យើងព្រោះប្រាប់អាកំបាំងរបស់ខ្លួនគាត់ឲ្យយើងដឹងប្រាប់ថាគាត់នឹងជាស្មោងជាដើមចឹងទៅស្មោងជាអ្នកណែនាំដល់យើងថាអ្នកចូលលះទ្រព្យដែលមិនមានខ្លឹមសារហើយកម្មយកនៅទ្រព្យដែលមានខ្លឹមសារជារបស់ខ្លួនពិតទៅកាន់បរលោកស្មោងគឺជាសម្លាញ់ជួយរែកជញ្ជូនទ្រព្យរបស់យើងអំពីលោកនេះនៅពេលដែលខណ្ឌលោកនេះត្រូវភ្លើងឆេះគឺមរណៈដែលត្រូវឆាបឆេះដូចជាផ្ទះដែលត្រូវភ្លើងឆេះដូច្នោះឯងណាស្មោងជាអ្នកជួយជញ្ជូនទ្រព្យរបស់យើងទៅចេញពីផ្ទះដែលត្រូវភ្លើងឆេះអត្តភាពនេះដែលត្រូវភ្លើងមរណៈឆេះហ្នឹងស្មោងជាកល្យាណមិត្តដ៏ក្រៃលែងព្រោះជាសម្លាញ់ក្នុងការឲ្យទាននិងព្រោះជាអ្នកជ្រោមជ្រែងជួយឲ្យបានដល់ពុទ្ធភូមិដែលបានដោយកម្រដ៏លំបាកក្រៃលែងជាងសម្បត្តិទាំងពួងណាពុទ្ធភូមិមិនងាយនឹងបានដល់មិនងាយនឹងបានសម្រេចទេគឺបានសម្រេចដោយការបំពេញទានបារមីជាដើមហើយស្មោមនឹងតែជាអ្នកជ្រោមជ្រែងជួយបំពេញជួយឲ្យយើងបានសម្រេចនៅទានបារមីនោះណានឹងគឺដែលព្រះបរមពុរិស័ទបានពិចារណាទៅហើយស្មោមជាអ្នកលើកតម្កើងយើងក្នុងកម្មដ៏ក្រៃលែងព្រោះដូច្នោះគួរធ្វើនៅការលើកតម្កើងនោះឲ្យបានសម្រេចជាការពិតកំទ្រយើងថាអូធ្វើទាននឹងត្រូវហើយណាអ្នកដែលមកនិយាយយើងថាអូកុំឲ្យធ្វើទានអីនាំតែអស់ចេះអស់ចុះអានឹងមិនមែនកល្យាណមិត្តទេណាជាបាបមិត្តទេដឹកនាំឲ្យយើងកំណាញ់ឲ្យយើងអត់សិលអីជាដើមនោះស្មោមជួយជ្រោមជ្រែងឲ្យយើងបានសម្រេចនៅទានទាំងលើកតម្កើងយើងក្នុងកម្មដ៏ក្រៃលែងហើយមិនត្រឹមតែប៉ុណ្្នឹងទេសូម្បីគេមិនសូមក៏យើងឲ្យដែរព្រោះជីវិតរបស់គេប្រកបច្បាស់ស្រេចហើយមិនចាំបាច់និយាយដល់ការសូមនោះឡើយស្មោមមកហើយដោយខ្លួនឯងត្រូវតាមអធិស្ឋានដ៏ក្រៃលែងមិនចាំបាច់ស្វែងរកគូឲ្យដោយបុណ្យរបស់យើងដោយព្រះវេស្សន្តរអញ្ចឹងអង្គុយចាំស្មោមណាអង្គុយចាំព្រាមណាការអនុគ្រោះរបស់យើងនេះដោយសំដៅដល់ការឲ្យទានដល់ស្មោមយាចកយើងគូអនុគ្រោះសត្វលោកដូចអនុគ្រោះខ្លួនយើងកាលបើស្មោមយាចកមិនមានទេទានបារមីរបស់យើងនឹងក៏បីបំពេញបានយ៉ាងដូចម្ដេចយើងក៏បីជាទីស្រឡាញ់និងជាទីពេញចិត្តរបស់ស្មោមទាំងឡាយបានយ៉ាងណាស្មោមយាចកទាំងនោះក៏បីជាទីស្រឡាញ់ជាទីពេញចិត្តរបស់យើងបានយ៉ាងដូចម្ដេចដែរនេះសិតតែបទពិចារណាហើយណានៅពេលឲ្យយើងក៏ពេញចិត្តលុះឲ្យរួចហើយក៏រីករាយកើតបិតិសោមនស្សបាននោះតើយ៉ាងណាទៅកាលបើទ្រព្យមានស្មោមយាចកក៏មានតែមិនបរិច្ចាគគឺវាជាការបោកបញ្ឆោតខ្លួនឯងដល់ក្រៃលែងយើងយកទៅគិតទៅតើយើងបោកខ្លួនឯងយ៉ាងម៉េចខ្លះដែលទ្រព្យមានហើយស្មោមយាចកមិនមានហើយនោះជាបន្តទៅត្រូវពិចារណាពីសីលបារមីណាការពិចារណានៅគុណទោសក្នុងបារមីមួយមួយនឹងឯងដែលជាបច្ច័យនៃការបំពេញបារមីណាដូច្នេះបច្ច័យនៃការបំពេញបារមីមានច្រើនទៀតណាដូច្នេះត្រូវពិចារណាពីសិលសិលជាទឹកលាងនៅមន្ទិលគឺទោសៈដែលមិនអាចជំរះបានដោយទឹកទន្លេគង្គាជាដើមឡើយហ្នឹងមួយណាល្អល្អណាស់សិលជាទឹកលាងជំរះនៅមន្ទិលសៅមងគឺទោសៈដែលទោសៈហ្នឹងមិនអាចជំរះដោយទឹកទន្លេគង្គាទឹក ដែលគេសន្មត់ថាស័ក្តិសិទ្ធអីអីឯណាបានទេសិលកំចាត់នៅអន្តរាយមានរាគៈជាដើមដែលមិនអាចកំចាត់បងបានដោយច័ន្ទលឿងជាដើមរាគៈនឹងមិនអាចយកច័ន្ទលឿងក្លិនក្រអូបយកមកលាបឬក៏ស្ថិតនៅក្រោមពន្លឺដួងខែយ៉ាងណាដើម្បីឲ្យវិន័យទៅនៅរាគៈទេតែសិលអាចកំចាត់បងបាននៅអន្តរាយដល់ក្រៃលែងចឹងអន្តរាយយើងអាចយកច័ន្ទលឿងយកមកកំចាត់បងនៅក្លិនឬក៏ភាពក្តៅអីហ្នឹងយ៉ាងណាពន្លឺប្រចាំនឹងភ្លឺត្រជាក់អីទៅយ៉ាងម៉េចតែมันអាចកំចាត់បងនៅអន្តរាយនៃជីវិតគឺរាគៈតែសិលអាចកំចាត់បងបានចឹងណាទៅតាមកម្លាំងនៃសិលនោះសិលជាគ្រឿងប្រដាប់យ៉ាងពិសេសរបស់មនុស្សល្អទាំងឡាយសិលមានក្លិនក្រអូបផ្សាយទៅគ្រប់ទិសនិងសំគួរគ្រប់កាលសិលមានអំណាចដល់ក្រៃលែងព្រោះនាំមកនៅគុណដែលក្សត្រមហាសាលជាដើមនិងទេវតាទាំងឡាយគួរក្រាបសំពះណាចេញអំពីខ្ញុំបំរើគេទេសៈអីទៅបួសជាអ្នកមានសិលសំបីតែព្រះរាជាក៏ថ្វាយបង្គំនឹងហៅថាជាកុលសម្បត្តិឬថាមានអំណាចដល់ក្រៃលែងដោយអំណាចសិលហ្នឹងចឹងសិលជាចណ្ដើឡើងទៅកាន់ទេវលោកមានស្ថានសួគ៌ជាន់ចាត់មហារាជការជាដើមសិលជាឧបាយនាំឲ្យបានសម្រេចនៅឈាននិងអភិញ្ញាសិលជាផ្លូវឲ្យទៅដល់មហានគរគឺព្រះនិព្វានសិលជាភូមិបដិស្ថាននៅសាវកៈពោធិបច្ចេកពោធិនិងសមាសម្ពោធិញ្ញាណសិលដូចជាកែវទឹកឬដើមកັບប្រព្រឹត្តព្រោះជាឧបាយឲ្យសម្រេចនៅអ្វីៗតាមដែលប្រាថ្នាសិលព្រះដ៏មានភាពព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានសេចក្តីប្រាថ្នាថាអាត្មាអញក៏បីជាទីស្រឡាញ់ជាទីពេញចិត្តជាទីគោរពជាទីលើកតម្កើងរបស់ស័ក្តិព្រះមចារីទាំងឡាយភិក្ខុក៏បីជាអ្នកធ្វើឲ្យបរិបូរក្នុងសិលទាំងឡាយចុះមនាលអានន្ទកុសលសិលមានការមិនក្តៅក្រហាយជាប្រយោជន៍មនាលកហបតីទាំងឡាយនេះជាអានិសង្ស5យ៉ាងរបស់អ្នកមានសិល5យ៉ាងគឺ1ដល់ព្រមដោយភោគសម្បត្តិ2មានកិត្តិគុណកិត្តិស័ព្ទល្បីខ្យល់ខ្ចាយទៅ3មានសេចក្តីឃ្លាវខ្លាក្នុងកណ្ដាលបរិស័ទ4នឹងមិនវង្វេងនៅពេលចិត្តស្លាប់5ស្លាប់ហើយនឹងទៅកើតនៅសុគតិសួគ៌ទេវលោកសិលជានិមិត្តនៃបៃតិនិងសោមនស្សដោយការមិនតេះដៀលខ្លួនឯងផងអ្នកដទៃមិនតេះដៀលផងវិញយុជនសរសើរផងមិនមានអាជ្ញាភ័យផងនិងមិនមានទុក្ខតិភ័យផងសិលជាទីតាំងនៃសិរីសួស្តីព្រោះតាំងចិត្តទុកក្នុងសេចក្តីមិនប្រមាទនិងព្រោះញ៉ាំងប្រយោជន៍ធំឲ្យសម្រេចដោយមានការគ្រប់គ្រងអំពីសិលដែលសិលនេះជាមង្គលដ៏ឧត្តមសិលជាកុលសម្បត្តិតកូលតកូលពងពោះព្រោះថាសំបីបកុលមានជាតិតកូលទៀបក៏ដោយលុះដល់បានបួសជាភិក្ខុអ្នកមានសិលក៏ជាពោជនិយបុគ្គលរបស់ក្សត្រមហាសាលជាដើមដោយពិតសិលជាសម្បត្តិដ៏ប្រសើរក្រៃលែងជាងសម្បត្តិខាងក្រៅព្រោះមិនទូទៅដល់ចោលដល់ទឹកភ្លើងជាដើមព្រោះអនុគ្រោះដល់លោកខាងមុខព្រោះមានផលច្រើននិងព្រោះជាអធិដ្ឋានគុណគឺជាទីតាំងនៃសមថៈនិងវិបស្សនាជាដើមសិលជាធំមានភាពជាអិសរៈដ៏ក្រៃលែងជាងព្រះមហាក្សត្រទៅទៀតព្រោះជាអិសរៈមោះមួនផ្លូវចិត្តមិនជាទេសៈក្នុងការប្រព្រឹត្តបញ្ចវិរិយជាដើមណាកិលេសនាំឲ្យប្រព្រឹត្តបញ្ចវិរិយសម្រាប់សត្វជាដើមមិនបានទេសិលមានសភាពជាធំដែរសិលប្រសើរជាងជីវិតនឹងធ្វើឲ្យជីវិតរស់នៅសំបីតែមួយថ្ងៃប្រសើរជាងជីវិតអត់សិលហើយរស់នៅអស់រយនៃឆ្នាំណាជីវិតរស់នៅតែមួយថ្ងៃដែលមានសិលនឹងប្រសើរជាងជីវិតរស់នៅអស់រយនៃឆ្នាំដែលអត់សិលជីវិតមួយថ្ងៃដែលថាប្រសើរនឹងហើយក៏ដោយសិលនៅតែប្រសើរជាងជីវិតមួយថ្ងៃនឹងទៀតពីព្រោះសិលធ្វើឲ្យជីវិតនឹងមានតម្លៃណាមិនមែនជីវិតធ្វើឲ្យមានសិលទេណាសិលធ្វើឲ្យជីវិតដែលមានសំបីតែមួយថ្ងៃហ្នឹងគឺមានតម្លៃដល់ក្រៃលែងដោយអំណាចសិលជីវិតមិនអាចមានតម្លៃដោយខ្លួនឯងបានទេប្រសិនបើមិនមានគុណធម៌ទេនោះជីវិតត្រូវរស់នៅដោយបាបកម្មដោយធម៌ថោកទាបដោយការទ្រុសសិលទៅជាជីវិតអន់ថយជីវិតថោកទាបតែជីវិតមានតម្លៃដោយសារសិលចឹងសិលប្រសើរជាងរូបសម្បត្តិព្រោះសិលនាំមកនូវការពេញចិត្តសំបីតែគេនោះជាសត្រូវឬចោលនិងព្រោះជារារោគព្រមទាំងវិបត្តិផ្សេងផ្សេងគ្រប់សង្កត់មិនបានរូបកាយចាស់ជរាឈឺនិងលំបាកថែរក្សារាល់ថ្ងៃហើយត្រូវបញ្ចប់ដោយត្រឹមតែស្លាប់ទៅត្រូវបូជាដុតហ្នឹងឬក៏កប់តែប៉ុណ្ណោះឯងណាដូច្នេះសិលប្រសើរជាងរូបសម្បត្តិពពួកចោលឬសត្រូវជ្រះថ្លានឹងអធិមុត្តថេរៈ ណាជាដើមហ្នឹងហើយក៏បានចូលកម្មធ្នោះជ្រះថ្លានឹងរូបដែលលោកមានសិលមានសេចក្តីសង្រួមមានទឹកមុខស្រស់បោះហើយមិនត្រឹមតែប៉ុណ្ណោះរូបគឺថាមានវិបត្តិដោយជំងឺរោគាសពគ្រប់ទាំងអស់មានចាស់ជរាក្រំគ្រាលំបាកថែតំរសាហើយត្រូវស្លាប់ទៅបញ្ចប់ទៅត្រូវដុតត្រូវកប់ទៅប៉ុណ្ណឹងឯងសម្រាប់រូបកាយដូច្នេះសិលប្រសើរជាងទៀតសិលប្រសើរវិសេសលើសលំនៅឋានមានវិមានប្រាសាទជាដើមទៅទៀតវិមានប្រាសាទទេវតាក៏មិនស្មើនឹងសិលដែរព្រោះជាការតាំងចិត្តដ៏វិសេសជាសុខភាពរបស់ចិត្តសុខតិចដោយចិត្តមានសិលនឹងឯងកាលណាបើមានសិលធ្វើឲ្យមានសេចក្តីសុខតាមផ្លូវចិត្តសិលជាញាតដ៏ក្រៃលែងព្រោះថាសំបីមេដាបិតាក៏មិនអាចធ្វើឲ្យសម្រេចបានដែរនៅអ្វីដែលជាប្រយោជន៍របស់សិលតែសិលអាចឲ្យសម្រេចបាននៅសម្បត្តិទាំងពួងនោះទាំងអនុគ្រោះដល់បរិលោកទាំងសម្បត្តិនិព្វានណាញាតទាំងឡាយមិនអាចធ្វើឲ្យសម្រេចបានទេនៅសម្បត្តិទាំងអស់ហ្នឹងរហូតដល់សម្បត្តិព្រះនិព្វានរួចផុតចាកទុក្ខតែសិលអាចឲ្យសម្រេចបានទៅសិលប្រសើរជាងចតុរង្គសេនារបស់ព្រះរាជាព្រោះសិលច្បាំងឈ្នះកិលេសខ្លួនឯងសិលប្រសើរជាងមុននិងថ្នាំទិព្វព្រោះសិលជាគ្រឿងរក្សាខ្លួនដែលគេរក្សាបានដោយកម្រណាមុននឹងថ្នាំទិព្វគឺមិនអាចមករក្សាខ្លួនអីបានដូចជាមានសិលទេណាសិលនាំឲ្យមានខ្លួនឯងជាទីពឹងនិងនាំឲ្យអ្នកមានសិលមានអធិស្រ័យបណិតឡើងបណិតឡើងដោយឧបនិស្សយបច្ច័យនៃសិលអធិស្រ័យក៏កាន់តែបណិតដោយការសែបគប់ជាមួយនឹងអ្នកមានសិលផងគ្នាព្រះដ៏មានវិភាព្រះអង្គទ្រង់ត្រាស់ថាធម្មោហវេរកតិធម្មចារឹងធัวរមែងរសានឹងអ្នកប្រព្រឹត្តធัวកាលព្រះមហាបរោះពិចារណាឃើញថាសិលប្រកបដោយគុណដ៏ច្រើនក្រៃលែងយ៉ាងនេះហើយសីលសម្បទាដែលនៅមិនទាន់បរិបូរណ៍ក៏ដល់នៅភាពបរិបូរណ៍ដែលមិនទាន់បរិសុទ្ធក៏ដល់នៅភាពបរិសុទ្ធដោយប្រការដូចនេះឯងប្រសិនបើធัวទាំងឡាយមានទោសៈជាដើមជាបរិបៈដល់សិលក៏បីកើតឡើងដល់មហាបរោះនោះក្នុងពេលខ្លះដោយសន្សំសន្តានមកយូរហើយបុគ្គលដែលជាព្រះពោធិសត្វនោះរមែងពិចារណាយ៉ាងនេះថាអ្នកតាំងចិត្តពិតប្រាកដដើម្បីត្រាស់ដឹងសំបីតែសម្បត្តិជាលោកីអ្នកក៏នៅមិនអាចឲ្យសម្រេចបានដោយភាពមិនប្រក្រតីនៃសិលនឹងកាលណាបើមានទោសៈកើតឡើងក្នុងព្រះបរមពុរិស័ទណាព្រះបរមពុរិស័ទតែងពិចារណាអញ្ចឹងចារណារំលឹកដាស់តឿនខ្លួនព្រះអង្គនឹងថាអ្នកតាំងចិត្តពិតប្រាកដដើម្បីត្រាស់ដឹងប៉ុន្តែសំបីសម្បត្តិជាលោកីអ្នកក៏នៅមិនអាចឲ្យដល់ទៅបានផងគឺមិនអាចបានសម្រេចនៅសម្បត្តិលោកីនឹងផងដោយសារតែអីដោយសារវាអត់ប្រក្រតីក្នុងសិលដោយស្អីដែលធ្វើមិនឲ្យមានប្រក្រតីក្នុងសិលព្រោះទោសៈនេះឯងទោសៈដែលកើតឡើងអញ្ចឹងធ្វើមិនឲ្យមានប្រក្រតីក្នុងសិលដូច្នេះសំបីតែសម្បត្តិលោកីហ្នឹងក៏មិនអាចបានដល់បានសម្រេចផងអញ្ចឹងគឺថាមិនចាំបាច់និយាយដល់សម្បត្តិជាលោកតរៈឡើយសិលជាអធិដ្ឋានធម៌ដើម្បីសម្មាសម្ពោធិញ្ញាណដ៏លើសលប់ក្រៃលែងជាងសម្បត្តិទាំងពួងគួរឲ្យបានដល់ដោយឧក្រិដ្ឋក្រៃលែងម្យ៉ាងទៀតភាពជាអ្នកធ្វើនៅឧបការៈដល់សត្វទាំងឡាយនិងការបំពេញបារមីមានបញ្ញាបារមីជាដើមរបស់យើងព្រមទាំងការប្រកបនៅគុណវិសេសមានឈានជាដើមនោះវាចាកសេចក្តីបរិសុទ្ធវាចាកសេចក្តីបរិសុទ្ធនៃសិលហើយរមែងសម្រេចមិនបានឡើយព្រោះហេតុនោះអ្នកទៅគួរញ៉ាំងសិលឲ្យបរិសុទ្ធដោយប្រពៃនេះជាបទពិចារណារបស់ព្រះបរមពុរិស័ទនៅពេលដែលទោសៈកើតឡើងនឹងព្រះបរមពុរិស័ទពិចារណារំលឹកដាស់តឿនខ្លួនឯងយ៉ាងណាខ្លះចាំយើងមើលសាររើបញ្ជាក់ឡើងទៅដូចជាយើងរៀនដើម្បីរំលឹកដាស់តឿនខ្លួនឯងដែរចឹងនេះជាសេចក្តីដែលព្រះបរមពុរិស័ទពិចារណានៅគុណរបស់សិលដើម្បីគ្របសង្កត់នៅធម៌បរិបៈរបស់សិលតទៅទៀតគឺពិចារណានៅនៃខមបារមីក៏បីជ្រាបការពិចារណាក្នុងការគ្រប់គ្រងផ្ទះដោយន័យមានជាអាថាការគ្រប់គ្រងផ្ទះចង្អៀតចង្អល់ជាផ្លូវនៃធូលីគឺកិលេសកាមទាំងឡាយឧបមាដូចជាគ្រោងឆ្អឹងជាដើមសំបីបុតក៏ឆ្លោះនឹងមេត្តាលៈដូចជាបរោះបលបំណុលគេទៅប្រកបការងារលៈក៏បីជ្រាបសេចក្តីពុស្ដាក្នុងទុក្ខខណ្ឌសោតនិងអសីវិសោប្រមសោតជាដើមក្នុងន័យខមបារមីក៏បីជ្រាបដោយការពិចារណានៅអានិសង្សក្នុងបព្វជិជាដើមដោយន័យមានជាអាថាបព្វជិជាអភោកាសគឺឱកាសដ៏ស្រឡះល្អក្រៃលែងលៈ ក៏បីពិចារណានៅបញ្ញាបារមីក៏បីមនសិការៈដល់បញ្ញាគុណថាធัวទាំងឡាយមានទានជាដើមបើវាចាក់បញ្ញាហើយរមែងមិនអាចបរិសុទ្ធបានឡើយរមែងមិនមានសមត្ថភាពក្នុងការងារជារបស់ខ្លួនដោយសរីរយន្តបើប្រសិជ្ជជីវិតហើយក៏រមែងមិនល្អមិនស្អាតឥន្ទ្រីទាំងឡាយមានចក្ខុន្ទ្រីជាដើមបើវាចាក់នៅវិញ្ញាណហើយក៏មិនល្មមនឹងធ្វើកិច្ចក្នុងវិស័យរបស់ខ្លួនបានយ៉ាងណាឥន្ទ្រីទាំងឡាយមានសទ្ធិន្ទ្រីជាដើមក៏យ៉ាងនោះដែរបើវាចាក់បញ្ញាហើយក៏មិនអាចបដិបត្តិកិច្ចរបស់ខ្លួនបាននឹងពិចារណាគុណរបស់បញ្ញាដែលនាំឲ្យបានសម្រេចនៅគ្រប់បារមីទាំងអស់ព្រោះហេតុនោះបញ្ញាទៅជាធំក្នុងការបដិបត្តិមានការបរិច្ចាគជាដើមពិតណាស់ព្រះមហាពោធិសត្វទាំងឡាយជាអ្នកមានបញ្ញាចក្ខុបើកហើយឲ្យទានសំបីតែអវយវៈតូចធំរបស់ខ្លួនព្រមលះបង់នៅជីវិតក្នុងកិច្ចដែលត្រូវលះនិងមិនលើខ្លួនប្រៀបផ្ទឹមនឹងអ្នកដទៃកើតសោមនស្សក្នុងកាលទាំង3ដែលមិនអាចកំណត់បានប្រៀបដូចជាដើមឈើដែលជាថ្នាំការបរិច្ចាគប្រកបដោយបញ្ញាឆ្លាតក្នុងឧបាយរមែងចូលដល់នៅភាពជាទានបារមីព្រោះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់អ្នកដទៃព្រោះថាទានគឺដូចជាកម្រៃដែលជាប្រយោជន៍របស់ខ្លួនម្យ៉ាងទៀតសេចក្តីបរិសុទ្ធនៃសិលដោយប្រសិជ្ជៈសេចក្តីសៅមងមានតណ្ហាជាដើមរមែងសម្រេចមិនបានឡើយណាសេចក្តីបរិសុទ្ធនៃសិលដោយប្រសិជ្ជៈនៅសេចក្តីសៅមងមានតណ្ហាជាដើមរមែងសម្រេចមិនបានឡើយបើមិនមានបញ្ញាទេនោះណាដូច្នេះអធិដ្ឋានគុណគឺសិលនេះដើម្បីបានសម្រេចដល់នៅសព្វញ្ញុត្តញាណដើម្បីភាពជាព្រះសព្វញ្ញូនឹងសម្រេចបានមកអំពីណាបើមិនមានសិលទេនឹងបានជាព្រះសម្មាសម្ពុទ្ធយ៉ាងម៉េចទៅហើយសិលដែលបរិសុទ្ធសិលដែលបរិសុទ្ធមកពីប្រសិជ្ជៈនៅសេចក្តីសៅមងសេចក្តីសៅមងគឺតណ្ហាជាដើមហ្នឹងណាហើយអាចបរិសុទ្ធយ៉ាងម៉េចទៅបើមិនមានបញ្ញាទេអាហ្នឹងដែលត្រូវពិចារណាពីគុណនៃបញ្ញាមានតែបុគ្គលមានបញ្ញាប៉ុណ្ណោះដែលពិចារណាឃើញទោសក្នុងការគ្រប់គ្រងផ្ទះក្នុងកម្មគុណទាំងឡាយនិងក្នុងវដ្តសង្សារហើយពិចារណាឃើញអានិសង្សក្នុងការបព្វជិជាក្នុងឈានសមាបត្តិនិងក្នុងព្រះនិព្វានដោយល្អនិងព្រោះតែបញ្ញាទៅញ៉ាំងការបួសឲ្យសម្រេចបាននៅប្រយោជន៍ញ៉ាំងឈានសមាបត្តិឲ្យកើតឆ្ពោះមុខទៅព្រះនិព្វានព្រមទាំងញ៉ាំងមនុស្សដទៃឲ្យតាំងនៅក្នុងឈានសមាបត្តិនោះទៀតផងនេះគឺបញ្ញាដែលនាំឲ្យបានសម្រេចនៅនៃខមបារមីបញ្ញាមិនបានញ៉ាំងនៅសេចក្តីព្យាយាមឲ្យប្រសិជ្ជៈបញ្ញាប្រព្រឹត្តទៅនោះទេហើយក៏មិនមែនដោយគ្រាន់តែតាំងសេចក្តីប្រាថ្នាទុកឲ្យសម្រេចទៅបានដោយចាប់ផ្ដើមព្យាយាមមិនល្អទៅនោះដែរព្រោះថាការមិនចាប់ផ្ដើមវាប្រសើរជាងការចាប់ផ្ដើមមិនល្អគឺបញ្ញានាំឲ្យសេចក្តីព្យាយាមនឹងប្រកបទៅដោយបញ្ញាណាហើយចាប់ផ្ដើមដោយសេចក្តីព្យាយាមនឹងគឺល្អទៅតែម្ដងទេព្រោះថាបើព្យាយាមមិនល្អទៅទេឬក៏ថាព្យាយាមមិនបានសម្រេចទៅទេមិនមានការចាប់ផ្ដើមវាប្រសើរជាងដូច្នេះបញ្ញាធ្វើឲ្យចាប់ផ្ដើមដោយសេចក្តីព្យាយាមមានបញ្ញាហើយប្រព្រឹត្តទៅបានល្អនិងបាននៅសេចក្តីសម្រេចដោយបញ្ញាបញ្ញារមែងញ៉ាំងសេចក្តីព្យាយាមឲ្យប្រព្រឹត្តទៅដោយឧបាយដ៏ប្រសើរចាប់ផ្ដើមក្នុងការងារជាប្រយោជន៍ប្រសិជ្ជៈទោសនិងអនុគ្រោះដល់អ្នកដទៃបុគ្គលមានបញ្ញាជាអ្នកមានសេចក្តីអត់ធន់ចំពោះវិបត្តិផ្សេងៗក្នុងជីវិតមិនក្តៅក្រហាយចិត្តក្នុងសេចក្តីនេះបុគ្គលល្ងងខ្លៅមិនជាអ្នកអត់ធន់ឡើយសេចក្តីវិន័យដែលអ្នកដទៃនាំមកឲ្យដល់បុគ្គលល្ងងខ្លៅរមែងចម្រើនកពូននៅធัวជាបរិបៈដល់ខន្តីគឺសេចក្តីអត់ធន់ប៉ុន្តែសេចក្តីវិន័យទាំងនោះដែលបានមកដល់អ្នកមានបញ្ញារមែងប្រព្រឹត្តទៅដើម្បីភាពមាំតំនៃខន្តីនោះធ្វើឲ្យមានការកពូនច្រើនឡើងនៅសេចក្តីអត់ធន់នឹងគឺបញ្ញាដែលធ្វើឲ្យសម្រេចនៅខន្តីបារមីសេចក្តីវិន័យដែលគេនាំយកមកធ្វើឲ្យជេរបដិបៀតបៀនដោយប្រការផ្សេងៗអ្នកដែលមិនមានបញ្ញាគឺក៏មិនអាចប្រព្រឹត្តទៅដោយសេចក្តីអត់ធន់បានដែរតែដល់ទៅអ្នកមានបញ្ញានាំឲ្យបានសម្រេចនៅសេចក្តីអត់ធន់ចំពោះអ្វីដែលអ្នកដទៃធ្វើឲ្យវិន័យនោះណាមានតែអ្នកមានបញ្ញាប៉ុណ្ណោះដែលដឹងនៅសច្ចៈ3យ៉ាងគឺវិជ័យសច្ចៈញាណសច្ចៈនិងវិរតិសច្ចៈដឹងហេតុនៃសច្ចៈទាំងនោះនិងដឹងធัวបរិបៈតាមសេចក្តីពិតហើយគឺជាអ្នកមិននិយាយខុសចំពោះអ្នកដទៃបុគ្គលអ្នកឧបត្ថម្ភខ្លួនដោយកម្លាំងនៃបញ្ញារមែងជាអ្នកតាំងចិត្តសមាទានមិនញាប់ញ័រមានអធិដ្ឋានធัวក្នុងបារមីទាំងពួងដោយការដល់ព្រមដោយបញ្ញាមានតែអ្នកមានបញ្ញាប៉ុណ្ណោះដែលមិនធ្វើការបែងចែកមនុស្សជាទីស្រឡាញ់មនុស្សកណ្ដាលនិងមនុស្សដែលជាសត្រូវជាអ្នកឆ្លាតក្នុងមេត្តាមានការនាំទៅនៅប្រយោជន៍ឲ្យដល់សត្វទាំងពួងបញ្ញានាំឲ្យសម្រេចបាននៅមេត្តាដូចជាទឹកដែលធ្វើឲ្យមនុស្សទាំងឡាយបានត្រជាក់គ្រប់គ្នាមិនថាជាមនុស្សណាណាឡើយ នឹងដោយអំណាចនៃបញ្ញាជាអ្នកមានភាពជាកណ្ដាលគឺឧបេក្ខាមិនមានការខុសប្រក្រតីនៅពេលជួបប្រសពនៅលោកធម៌មានលៀបអត់លៀបជាដើមដោយអំណាចនៃបញ្ញាបញ្ញានាំឲ្យសម្រេចនៅឧបេក្ខាបារមីទៀតបញ្ញាតែប៉ុណ្ណោះជាហេតុនៃសេចក្តីបរិសុទ្ធរបស់បារមីទាំងពួងដោយប្រការដូច្នេះព្រោះហេតុនោះបុគ្គលគួរពិចារណាគុណរបស់បញ្ញាម្យ៉ាងទៀតបើវាបញ្ញាហើយទិដ្ឋិសម្បទារមែងមានមិនបានឡើយបើវាទិដ្ឋិសម្បទាដោយរវាងចន្លោះហើយសីលសម្បទាក៏មិនអាចមានបានដែរបុគ្គលប្រសិជ្ជៈនៅសីលសម្បទានិងទិដ្ឋិសម្បទាគឺមិនអាចធ្វើឲ្យសមាធិសម្បទាសម្រេចទៅបានបើបុគ្គលសូមពុទ្ធបរិស័ទរងចាំស្ដាប់ភាគបន្តដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាខ្ញុំបាទសូមអនុមោទនានៅបុណ្យកុសលដែលពុទ្ធបរិស័ទបានបំពេញហើយដោយល្អដោយសេចក្តីជ្រះថ្លានិងសូមចែកជូននៅបុណ្យកុសលដែលខ្ញុំព្រះករុណាខ្ញុំបាទបានបំពេញដោយល្អហើយជូនពុទ្ធបរិស័ទអ្នកស្ដាប់ឲ្យបាននៅចំណែកបុណ្យស្មើស្មើគ្នាដោយអំណាចនៃបុណ្យកុសលសូមជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងកុំបីអខានឡើយសូមអនុមោទនា។